បានតំបន់ត្រីកោណមាសនេះខ្ញុំរីគុណបដិសេធមិនទទួលយកតាំងពីចុងឆ្នាំ2016បងប្អូនឆែកប្រវ៉ាល់ខ្ញុំមើលរហូតដល់ចុងឆ្នាំ2016ខ្ញុំធ្លាប់រីគុណខ្លាំងណាស់រឿងបកការតំបន់ត្រីកោណមាសនេះព្រោះខ្ញុំឃើញពីហានិភ័យច្រើនតកតនឹងរឿងហ្នឹងហានិភ័យច្រើនជាងផលចំណេញហើយហានិភ័យមិនមែនកើតឡើងក្នុងឥឡូវវាកើតឡើងក្រោយហ្នឹងឬពេលអនាគតទៅមុខឬក៏យើងចាំដល់ថ្ងៃក្រោយកូនវាជាស្ដីណាអាឪចោលម៉ាស៊ីនក្រុមពួកអាឪពួកអាម៉ែនេះសិតតែចោលម៉ាស៊ីនអាពូជំនាន់មុននេះចោលម៉ាស៊ីនទាំងអស់អស់កោះត្រង់មួយមិនសូវធំងុំឯអស់ប្រហែលខែទៀតបាត់ក្បាលបាត់អីអស់លិញណាពួកគាត់ហ្នឹងចោលម៉ាស៊ីនណាគាត់មិនសមធ្វើឪម៉ែយើងទេយើងយូរអត់មានដីនៅទូទៅមិនចង់បានអញ្ចឹងនេះក៏យ៉ាងម៉េច